ដល់យូរលងមានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែអ្នកពោលសរសើរថាក្បាច់គុណខ្មែរខ្លាំងៀបដោយដំរីស្រែគ្រាន់តែវាយមកដៃផាំងលាន់ថ្មងលងងក្បាលចង្គង់ហោះកៃឆេះអាចស្លាប់បាត់សំខាយនាងវត្តទាំងទុយកែងមកខ្លាំងដូចខ្លាយគ្រាន់តែលឺតែខ្មែរវាយអ្នកខ្លាញ់ញួយដូចស្មាក្បាច់ខ្មែរពិតជាខ្លាំងមែនមែនខ្ញុំចេះតែថាបើមិនជឿសាក់មើលទៅខ្លាំងបបិនណាវាយទី1ទៅ1មិនក៏ព្រេខ្លាញ់ណាណាមិនក៏ព្រេខ្លាញ់ណាណាទេយកកំភ្លើងគេបាញ់ផាំងកណ្ដាប់ដៃមហាកម្លាំងអាខ្លាំងដូចអរុតក្រោះក៏ឡាប់សក់ឲ្យបកព្រាមឈាមដូចគេពុះអស់ហោជាមិនតាមចំោះស្ទុះហូរទាំងអស់គ្មានអ្នកមើលគ្រប់ចូលឡើងផ្ទះដៃមនីមនីហើយលាន់មាត់គ្នាទៅកម្ពុជាពិតជាខ្លាំងមើលទៅគូប្រកួតសន្លប់ដូចជាត្រីអាំងប៉ះអ្នកខ្លាំងដូចជាត្រីអាំងឯដូចជាត្រីអាំងយ៉ាងណាយ៉ាងណាយ៉ាងណាយយ៉ាសិល្បៈគុនខ្មែរបាញ់គុនបុរាណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិយូរលង់មានប្រវត្តិដ៏អស្ចារ្យក្បាច់គុនបុរាណខ្មែរមានចម្លងពីអ្នកណាបានបន្សល់ទុកមកឆ្លាក់លើប្រាំងសិលាការពីប្រទេសជាតិមាតុភូមិម៉ែដែនដីដ៏អស្ចារ្យទុកឲ្យក្មេងជំនាន់ក្រោយថាតើរៀនថែរក្សាព្រៃទៅចង់ចាំទុកកេរដំណែលពីដូនតាកុំឲ្យគុនខ្មែរនេះបាត់បង់លិចលង់នឹងត្រីមច្ឆាបាត់ទៅនៅក្នុងទឹកព្រមហើយឆ្លៀតឆ្លាតថែគុនខ្មែរឲ្យលបីដឹកបាសីហោះថាលើវិហាឲ្យមានសាយទៅទូចាំងលោកាឲ្យគេពោសសើថាអស់ចាមែនអស់ចាមែន